សូមស្វាគមន៍ទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូក្នុង Channel Thecodingskill ថ្ងៃនេះខ្ញុំសូមបង្ហាញអ្នកទាំងអស់គ្នាអំពីការប្រើប្រាស់ ListView Control ឬក៏ ListView Widget នៅក្នុង Flutter បាទអ្នកទាំងអស់គ្នាដឹងហើយថា ListView គឺជា control មួយដែលប្រើប្រាស់សម្រាប់បង្ហាញព័ត៌មានជាលក្ខណៈ collection នៃ data ឬក៏ជាទម្រង់ទិន្នន័យដែលមានលក្ខណៈច្រើនហើយវាពិបាកក្នុងការបង្ហាញមកកាន់ផ្ទៃ screen អញ្ចឹងដើម្បីបង្ហាញមកកាន់ផ្ទៃ screen ងាយស្រួលក្នុងការបង្ហាញមកកាន់ផ្ទៃ screen ListView ធ្វើការតម្រៀបទិន្នន័យទាំងអស់ហ្នឹងជាទម្រង់មួយដែលបង្ហាញម្ដងមួយ screen ម្ដងមួយ screen ហើយអនុញ្ញាតឲ្យយើងអាច scroll ទិន្នន័យឡើងឬក៏ចុះជាទូទៅ ListView នៅក្នុងការប្រើប្រាស់ទាំង iOS ទាំង Android គឺយើងអាចប្រើបាននៅក្នុងពីរទម្រង់គឺជាទម្រង់ជួរដេកឬក៏ជាទម្រង់ជួរឈរអូខេអញ្ចឹងអ្នកទាំងអស់គ្នាចាប់ផ្ដើមជាមួយខ្ញុំបាទនេះគឺជា project មួយដែលខ្ញុំបង្កើតចេញពី Android Studio ក្នុង project នេះអ្នកទាំងអស់គ្នាបង្កើតមកគឺនឹងឃើញបាទពាក់ព័ន្ធជាមួយនឹងព័ត៌មាននឹងបង្ហាញថា debug អញ្ចឹងដើម្បីធ្វើការបិទ debug នេះអ្នកទាំងអស់គ្នាចូលមកកាន់ debug so check mode banner រួចហើយដាក់ false បាទពេលនោះគឺ mode false នេះមានថា mode debug នេះគឺនឹងធ្វើការ close ចេញពី project របស់យើងអូខេអញ្ចឹងយើងចាប់ផ្ដើមធ្វើការបង្កើតជាមួយនឹងបាទ ListView អញ្ចឹងខ្ញុំមកកាន់ body របស់ scaffold យើងរួចហើយខ្ញុំធ្វើការ add ListView បាទ builder នៅក្នុង ListView builder គឺទាមទារឲ្យយើងប្រើប្រាស់ build បាទ item build អញ្ចឹងនៅក្នុង item build នេះអ្នកទាំងអស់គ្នាគ្រាន់តែដាក់ parameter 2ទី1គឺ context ទី2គឺ index បាទអញ្ចឹងនៅក្នុងនេះអ្នកទាំងអស់គ្នាអាចបង្កើតជា simple ListView មួយបាទជា simple ជាទម្រង់ simple ListView មួយបង្ហាញមកកាន់ផ្ទៃ mobile របស់យើងបាទអញ្ចឹងនៅក្នុងការ build នៅ ListView នេះខ្ញុំធ្វើការបង្ហាញនៅ container widget មួយបាទដែល container widget នេះគឺសម្រាប់បង្ហាញនៅទិន្នន័យជាទម្រង់ធម្មតាមួយនៅក្នុង ListView អញ្ចឹងខ្ញុំយកទម្រង់ pending មានន័យថា pending ពី screen ទៅកាន់ item របស់ ListView ហើយនឹងពី item នីមួយៗហ្នឹងគឺខ្ញុំយកទម្រង់បាទចំនួន8បាទអញ្ចឹងខ្ញុំយកចន្លោះកម្រិតរវាង item នីមួយៗហ្នឹងគឺចំនួន8ចុចបន្តមកទៀតអ្នកទាំងអស់គ្នាអាចធ្វើការបង្ហាញ shell របស់ list បាទឬក៏ព័ត៌មានដែលយើងចង់បង្ហាញនៅក្នុង list អញ្ចឹងក្នុងនេះខ្ញុំធ្វើការ add text widget មួយរួចហើយខ្ញុំដាក់ជា simple data ដោយខ្ញុំដាក់ថា item number បាទ index អញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាចាប់ផ្ដើមដំណើរការបាទអ្នកទាំងអស់គ្នានឹងឃើញបាទនេះជាទិន្នន័យដែលបង្ហាញនៅក្នុង ListView របស់ខ្ញុំអញ្ចឹងអ្នកទាំងអស់គ្នាមើលនៅពេលដែលខ្ញុំប្រើប្រាស់ builder បែបនេះមានន័យថាទិន្នន័យរបស់យើងគឺមិនកំណត់បាទអញ្ចឹងយើងអត់ដឹងថាតើទម្រង់ដែលទិន្នន័យដែលបង្ហាញនោះមានចំនួនប៉ុន្មានទេបាទខ្ញុំសូមបញ្ជាក់បន្តិចពាក់ព័ន្ធជាមួយ ListView នៅក្នុង Flutter ជា default គឺវាប្រើប្រាស់ជាលក្ខណៈបាទ vertical មានន័យថាជាទម្រង់ជួរឈរអញ្ចឹងអ្នកទាំងអស់គ្នាមើលនេះជាទម្រង់ simple មួយដែលយើង display data ជាមួយនឹង ListView អូខេអញ្ចឹងខ្ញុំចាប់ផ្ដើមបង្ហាញអ្នកទាំងអស់គ្នាពីការរៀបទិន្នន័យនេះជាលក្ខណៈជួរដេកអញ្ចឹងដើម្បីរៀបទិន្នន័យនេះជាលក្ខណៈជួរដេកគឺអ្នកទាំងអស់គ្នាគ្រាន់តែចូលមកកាន់បាទកន្លែង builder នេះរួចហើយអ្នកទាំងអស់គ្នាដាក់ថា direction បាទ scroll direction ហើយអ្នកទាំងអស់គ្នាយកទៅតាម x បាទ horizontal បាទអញ្ចឹងនៅពេលហ្នឹងគឺអ្នកទាំងអស់គ្នាឃើញថាទិន្នន័យរបស់យើងបាទវានឹងធ្វើការតម្រៀបជាលក្ខណៈជួរដេកវិញបាទអញ្ចឹងនេះជាការប្រើប្រាស់ ListView ក្នុងទម្រង់ជាលក្ខណៈ vertical និង horizontal នៅក្នុង
បាទ Flutter ចំណុចពិសេសមួយទៀតអ្នកទាំងអស់គ្នាអាចធ្វើការកំណត់ទិន្នន័យដើម្បី display អញ្ចឹងខ្ញុំត្រឡប់មកកាន់ vertical display វិញបាទអ្នកទាំងអស់គ្នាអាចកំណត់ទិន្នន័យក្នុងការ display របស់ ListView នេះដោយប្រើប្រាស់បាទ item count បាទអញ្ចឹងអ្នកទាំងអស់គ្នាអាចប្រើតាមរយៈ item count អញ្ចឹងឧទាហរណ៍ខ្ញុំដាក់ត្រឹមតែចំនួន50 item អញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការមើលទៅនៅព័ត៌មាននេះសារជាថ្មីថាតើទិន្នន័យរបស់យើងគឺមានកម្រិតប៉ុណ្ណាបាទអញ្ចឹងវាមានចំនួនពី0ដល់49អញ្ចឹងមានថាគឺ50អញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការប្រើប្រាស់នៅ ListView នេះក្នុងទម្រង់ជា list ឈរឬក៏ជាទម្រង់ list date ហើយអ្នកទាំងអស់គ្នាអាចកំណត់ item ដែលចង់បង្ហាញនៅក្នុង ListView មួយនេះបាទអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះខ្ញុំនឹងធ្វើការបង្ហាញពាក់ព័ន្ធជាមួយនឹង ListView នេះនៅ list វីដេអូបន្ទាប់ដោយយើងប្រើប្រាស់ជាមួយនឹង custom item នៅក្នុង ListView ដើម្បីឲ្យវាមានសោភ័ណភាពបាទកុំភ្លេចចុច subscribe ហើយនិង share វីដេអូនេះបើក្នុងសម្រាប់អ្នកទាំងអស់គ្នាដែលពេញចិត្តនៅវីដេអូដែលខ្ញុំធ្វើបាទអរគុណអ្នកទាំងអស់គ្នា